ខួរក្បាលតែពីមុនមិនធ្លាប់បែបនេះនាឡិកាត្រណែកនាទីចិត្តតែទៅមុខអូវបន្ទប់កែងប្រែងងងាសំពីតក៏ដាក់កង្ហាគេញយសំច្រាសូបានប៉ុន្មានថ្ងៃនេះកើតរឿងវ័យបិទទើបឲ្យខ្ញុំកាន់កែងមិនស្កប់ស្កល់នាងណាតាមមានចិត្តនំរិះសា